លោកជំទាវដេតម៉ាលីណារៀបរាប់ទាំងឧត្តមកករោងសម្ពាធផ្លូវចិត្តក្នុងរយៈពេល13ឆ្នាំមកហើយដំណឹងនៃការឡើងលះរបស់លោកជំទាវដេតម៉ាលីណានិងលោកអុកញ៉ាល្បីឈ្មោះក្នុងសង្គមអុកញ៉ាឌូឆាយបានធ្វើឲ្យមហាជនស្ទើរតែមិនជឿជាការពិតមានមន្ទិលសង្ស័យមានចម្ងល់ជាច្រើនថាមានរឿងអ្វីនៅពីក្រោយអ្វីធ្ងន់ធ្ងរមែនទេ ទើបអ្នកទាំងពីរឈានដល់ចំណុចមួយក្រោយរៀបការរយៈពេល13ឆ្នាំហើយមានកូនដល់ទៅ3នាក់ទៅហើយនោះនាយកថ្ងៃទី18ខែធ្នូឆ្នាំ2020លោកជំទាវដេតម៉ាលីណាបានធ្វើការឡាយនៅលើគេហទំព័រ Facebook ហើយមកខាងទៀតព្យាយាមយកកាវមកបិទភាពប្រេះស្រាំម្ដងហើយម្ដងទៀតរហូតដល់កាវនោះបិទឡើងចប់ភាពដូចជីវិតប្តីប្រពន្ធលោកជំទាវនិងលោកអុកញ៉ាកន្លងមកនេះទោះបីជាអតីតស្វាមីធ្វើខុសប្រមាណដងនៅតែលើកឡើងនៅតែអភ័យទោសម្ដងហើយម្ដងទៀតព្រោះមិនចង់មានឈ្មោះឡើងលះព្រោះនឹកអាណិតដល់កូនៗទើបអាចស៊ូទ្រាំអស់ជាច្រើនមកនេះលោកជំទាវដេតម៉ាលីណាថាជីវិតប្តីប្រពន្ធអាចស្ថិតស្ថេរគង់វង្សយូរអង្វែងបានលុះត្រាតែអ្នកទា
ហើយផ្ដល់ពេលវេលាឲ្យគ្នាទៅគ្រួសារមានសុភមង្គលអាចទៅមុខបានហើយពិសេសនោះគឺភាពស្មោះត្រង់ឲ្យគ្នាបើម្នាក់ខំធ្វើល្អម្នាក់ទៀតខំស្មោះតែម្ខាងហើយគ្មានការចូលរួមពីភាគីម្ខាងទៀតកុំតែមានថ្ងៃណាមួយដែលដល់ចំណុចបែកនោះទេមួយគ្នារបស់លោកជំទាវបានលើកឡើងថាពេលខ្លះឲ្យតែគ្រួសារប្តីប្រពន្ធមានភាពស្មោះត្រង់មានពេលវេលាឲ្យគ្នាទោះរស់នៅក្នុងផ្ទះល្វែងចេះត្រឹមម៉ូតូក៏មានសេចក្តីសុខដែរមិនមែនរស់
ហើយគិតតែរឿងមាសប្រាក់ទោះដីក្បត់ចិត្តក៏មិនខ្វល់ខ្វាយនោះទេលោកជំទាវក៏ជាមនុស្សស្រីម្នាក់ដែលប្រាថ្នាចង់បានស្វាមីដូចបំណងរបស់ខ្លួនគឺស្រឡាញ់គ្នាដោយស្មោះត្រង់ទៅវិញទៅមកយ៉ាងណាមិញលោកជំទាវដេតម៉ាលីណាថាការបែកបាក់រវាងលោកជំទាវនិងលោកអុកញ៉ាគ្មានអ្នកណាខុសគ្មានអ្នកណាត្រូវការបែកបាក់គ្នាដោយសន្តិវិធីហើយម្នាក់ម្នាក់នៅតែធ្វើជាឪពុកម្ដាយល្អសម្រាប់កូនកូន ការប៉ັດអញ្ចឹងសោះមានគេទម្លាយប្រវត្តិប៉ັດរបស់កៅសវណ្ណការពីមុនជាអ្នកចេះដឹងខ្លាំងដោយសារតែហេតុផលមួយធ្វើឲ្យលោកធ្លាក់ខ្លួនបែបនេះភ្នំពេញប្រិយមិត្តច្បាស់ជាជ្រាបមកហើយការពីពេលថ្មីៗវីដេអូមួយមានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅលើបណ្ដាញសង្គម Facebook ក្រៅបរោះអ្នកត្រូវបានគេបង្ហើបថាជាមនុស្សមានសតិមិនល្អដើរដោយជើងទទេពីស្រុកកំណើតរាប់រយគីឡូម៉ែត្រសំដៅទៅទឹកដីខេត្តសៀមរាបនឹងការនិយាយស្ដីដោយបណ្ឌិតផ្នែកច្បាប់ តែយ៉ាងណាមហាជនច្បាស់ជាមិនអាចទប់អារម្មណ៍នឹងហួសចិត្តនឹកស្មានមិនដល់ប្រភពបានបញ្ជាក់ឲ្យដឹងយ៉ាងភ្ញាក់ផ្អើលថាខ្ញុំដឹងប្រវត្តិបុរសកែវសវណ្ណនេះច្បាស់ជាងអ្នកផុសមួយចំនួនតូចទៅទៀតបើអាណិតកែវសវណ្ណគួរយកទៅព្យាបាលបញ្ហាប្រស័យប្រសាទរបស់គាត់ល្អជាងប្រវត្តិខ្លីៗកែវសវណ្ណជាក្មេងកំព្រាធ្លាប់បួសជាព្រះសង្ឃបានប្រាំបីវស្សាការនៅបួសកែវសវណ្ណជាសង្ឃដែលប្រឹងប្រែងរៀនហួសហេតុ អត់សឹងមកយកទៅភ្លឺក៏មានការពិបាកចិត្តក្នុងផ្លូវជីវិតបានធ្វើឲ្យសង្ឃកៅសវណ្ណចូលចិត្តប្រើអារម្មណ៍រវើរវាយច្រើនរួមទាំងការប្រឹងរៀនខុសទំនងហួសកម្លាំងសង្ឃកៅសវណ្ណបានបែកកម្មដ្ឋានមានបញ្ហាគ្រោះក្បាលរហូតសម្រេចចិត្តលាចាកសិក្ខាបទចង់ដើរពាណិជ្ជតាមដងផ្លូវចង់ប្រិមិត្តយល់យ៉ាងណាដែរចំពោះរូបគាត់ធ្លាប់ជាអ្នកចេះដឹងបុះបែបនេះតែបើជាធ្លាក់ខ្លួនដល់ចំណុចនេះតើបងប្អូនមានអារម្មណ៍បែបណ
ដល់តារាកំ្លែងនៃក្តាប់
ប្រិមត្តច្បាស់ជាស្គាល់ហើយអ្នកក្តាប់ដែលជាតារាកំ្លែងជើងចាស់មួយរូបដែលមានប្រជាប្រិយភាពជាខ្លាំងដោយការពីម្សិលមិញនេះបើតាមគណៈនៃ ដើម្បីសងបំណុលចំនួនតារាកំ្លែងនៃក្តាប់ដែលកូនប្រុសគាត់បានខ្ចីទិញម៉ូតូកង់